tên bấy lâu ở câu cùng ta miền nhẫn thầm ơi à đâu ni chân ca mân thêm cây cất bít lại tên ôn cùng phù ông kì ước mi hô đời mình đơn thương đưa phù đô hình ở kì đơn tê kê chi mân ưu chân ca hôn ôn xa hà រំដាច់ចិត្តមិនអត់បំផ្លាញបងមកមកពីបងជាមនុស្សក្នុងបងតបតាមត្រង់នៅតែចាំពីកុំដែរជាក្តីស្នេហ៍ដ៏សានជ្រាលជ្រៅទោះអ្នកមកពេលខ្លីតែសាយមានណៃសុំសារមួយថ្ងៃមួយជីវ៉ាកោសិនក៏ត្រឡប់មកសុខសាន្តម្ដងទៀតហើយប៉ុន្តែគ្មានដំណឹងរបស់ផៃងាមសោះថាបានជួបតាញអស់ជាមួយនឹងកូនឬអត់ខាងក្រៅមានតែពួកអសុរកាយនៅបិសាចច្រើនណាស់យើងចង់គេងទៅតាមរកកូនតែបារម្ភពីកោសិនក៏ព្រះពោនគររបស់យើងស្ងប់ស្ងាត់មនុស្សណាស់ព្រោះមនុស្សម្នាខ្លាចអសូរកាយព្រះពោចុះបើសិនជាពួកអសូរកាយវាត្រឡប់មកវិញគឺធ្វើយ៉ាងម៉េចទៅព្រះពោយើងត្រូវតែប្រយុទ្ធយើងជួបប្រតទៅទៀតទៅយើងស៊ូស្លាប់អើយបិទហើយលោកអាម៉ាត់បើសិនជាមិនបានគ្មេចម្លៃនឹងមកជួយទេនោះជីវិតខ្លៃជាមិនខានគឺខ្ញុំនេះណាគេថាខ្លៃតែជាគិញគក់មួយជីវិតបាត់ទៅហើយហេកុំលេងបែបនឹងទៀតណាលោកអាម៉ាត់ធូអើយយើងចាស់ហើយដាស់ប្រភេទភ្លែកចឹកហើយអភ័យទោសយើងផងបានតែអត់ទៅវិញអឺហេខ្ញុំសង្ស័យថាសង្ស័យយ៉ាងម៉េចដែលមិនរិតជាមួយនឹងដដាគេមកនៅក្នុងព្រៃក្នុងផ្សាយបែបនេះវិញយើងមិនចង់គិតទេថាមិនគិតយ៉ាងម៉េចលោកអាម៉ាតគិតថារាជបុត្ររបស់ព្រះធីតាតែកអត់ដែលប្របែកព្រឹក្សាបានចិញ្ចឹមថែទាំនោះដែរអុយបើអញ្ចឹងមែននោះណាស្រស់ស្អាតខ្លាំងណាចឹកអត់បាទក៏អាចទៅរួចដែរយើបិគឺគ្មានមរណៈនោះអត់យើងមិនឃើញទេលោកអសូរកាយខ្មៅចាប់តាមរកគ្មានមរណៈនោះឲ្យទាល់តែឃើញយើងត្រូវការគ្មានមរណៈនោះដើម្បីប្រមូលគ្មានមកធ្វើជាបិសាចឆ្វាយយ៉ាងណាក៏មិនអាចចាប់យើងបានដែរមនុស្សចាស់ឯងនាំគ្នាធ្វើបាបយើងក្មេងអឺនៅទីនេះសោះវានៅទីនេះចាប់វាបើនាំគ្នាចូលមកចាស់អេប្រយ័ត្នព្រះរាជកុមារចាប់វាបើចូលមកចូលមកបើចាប់យើងបានយើងនឹងឲ្យរង្វាន់ម៉ាយា
ែរបស់អាយមិននៅទេនៅតែយើងនេះហើយយ៉ាក់ធំសាក់របស់និយាយមកខ្ញុំមើលយ៉ាក់ធំស៊ីយ៉ាក់តូចយ៉ាក់តូចស៊ីយ៉ាក់ធំយ៉ាក់ធំស៊ីយ៉ាក់តូចយ៉ាក់ក្មេងស៊ីយ៉ាក់អុយយ៉ាក់តូចស៊ីយ៉ាក់ធំបើឯងនិយាយត្រូវគ្រប់បាត់តាមខ្ញុំនិយាយណាខ្ញុំមិនស៊ីឯងទេណាម៉ាយ៉ានិយាយទៅខ្ញុំប្រាប់ឲ្យនិយាយជួយផងយ៉ាក់ចង់ស៊ីក្មេងត្រូវហើយហូយ៉ាណាក៏ខ្ញុំស៊ីឯងដែរស៊ីក្មេងក្មេងស៊ីក្មេងអើអើយបាត់តាហើយហេយ៉ាណាយើងត្រូវទៅស៊ីឯតតបានមុនពេលដែលនាងយ៉ាក់បានមកដល់ស៊ីក្មេងស៊ីក្មេងនៅទីនេះសោះណោះរត់មកលាក់ខ្លួននៅទីណាគិតថាយើងមិនឃើញទេមកនេះមកមកឲ្យយើងស៊ីតាស្រួលទៅកុំធ្វើបាបខ្ញុំកុំធ្វើបាបខ្ញុំអីអឺស្លាប់មិនខាទេបាត់តាហើយសង្ស័យតែធ្លាក់ជ្រុះមិនខាទេបើបែបនេះឲ្យខ្ញុំប្រាប់នាយកថាយ៉ាងម៉េចទៅនាយកត្រឡប់មកវិញខ្ញុំស្លាប់ជ្រុះមិនខាទេគំនុំព្យាបាលនៅចាំមិនភ្លេចរងចាំថ្ងៃលិចឱកាសមកដល់ក្នុងចិត្តសែនក្តៅគិតហើយខ្វាយខ្វល់ទ្រូងញ័រអំពុលព្រោះចង់សងសឹកឈាមសងដោយឈាមបៀងយកកិត្តិយសស្លាប់ឬរស់នោះ
ក៏យើងមិនខ្វល់គ្មានទីបញ្ចប់គុំនុំភៀបបាត់នៅចាំមិនភ្លេចរងចាំថ្ងៃលិចឱកាសមកដល់ក្នុងចិត្តសែនក្តៅគិតហើយខ្វាយខ្វល់ទ្រូញ័រអំពុលព្រោះចង់សងសឹកឈាមសងដោយឈាមបៀមយកកិត្តិយសស្លាប់ឬរស់នោះក៏យើងមិនខ្វល់សងសឹកឲ្យប្អូនតាមទៅឲ្យដល់ជួបមុខលែងយល់សម្លាប់ឯងភ្លាមគូនស្ដាប់យើងសិនទៅយើងសន្តិយើងគឺជាអ្នកខុសយើងព្រមទទួលខុសដែលយើងបានធ្វើចំពោះប្អូនស្រីឯងតែឯងកុំខឹងខ្លាំងពេកបានទេចាំយើងរកវិធីជួយដោះបណ្ដាសាឲ្យយើងអាចជួយឯងបានណាហេវៃគូនឯងខឹងនឹងយើងដល់ម្លឹងផងឯងជួយផងខ្ញុំត្រូវពឹសពោះ
េអើយម្ចាស់បងមែនទេម្ចាស់បងចិត្តដល់ពេលខែងងឹតហើយអើយតែខ្ញុំម្ចាស់កំពុងតែចិត្តស្លាប់ម្ចាស់បងក្តីប្រាថ្នាខ្ញុំម្ចាស់ចង់ស្លាប់ក្នុងទ្រូងម្ចាស់បងម្ចាស់បងអូយអូយកុំឲ្យយើងជុកអញទៀតយើងមិនទុកជីវិតឲ្យអញនោះទេរាជបុត្រផៃងាមមកយកផ្កាឈូកទៅជួយនារាគេខ្លាចប្រពន្ធសិនមកថាក្មួយយកទៅជួយនារាគេហប់គេសបផ្កាឈូកនេះនឹងធ្វើឲ្យមានបាក់ក្តៅអរគុណហប់តែនឹងបានតិចគេសបផ្កាឈូកអាចបន្សាប់ពីពោះបានតាំងអូនជួយអូនណាទីម្ចាស់បងម្ចាស់បងម្ចាស់បងតាំងអូនម្ចាស់បងម្ចាស់បងកុំខូចប្រតិយអីព្រះពរខ្ញុំម្ចាស់ចង់ឲ្យម្ចាស់បងត្រង់គិតថាខ្ញុំម្ចាស់នៅមានសំណាងនឹងបានជម្រះកម្មនៃជាតិនេះឲ្យអស់តែជាតិក្រាក់គ្មានទីបញ្ចប់ហប់គេសបផ្កាឈូកនេះនឹងធ្វើឲ្យមានបាក់ក្តៅអរគុណហប់តែនឹងបានតិចគេសបផ្កាឈូកអាចបន្សាប់ពីពោះ
ាញ់អូនចាំអូនមែនទេម្ចាស់បងម្ចាស់បងម្ចាស់បងចាញ់អូនតាញ់អូនមុខអូនយ៉ាងម៉េចនឹងប្អូនត្រូវអង្គាឆាប់ឆេះអាចខ្លាចជាបិសាចសំបីតែសំបីស្វាមីក៏ចាំខ្ញុំម្ចាស់មិនបានតែម្ចាស់បងម្ចាស់បងចាំខ្ញុំម្ចាស់បានម្ចាស់បងតែអូនបងចាំអូនឲ្យឃើញការរបស់អូនទោះបីជាមុខអូនឆេះខ្លោចក៏ដោយទោះខ្លាចតែជាឈឺក៏មិនអាចបំផ្លាញខ្លួនខ្លួនរបស់អូនបានដែរតែអូនអត់អីហើយឯងក៏អូនរបស់បងជួបតែកម្មបែបនេះទៅវិញហើយតែទៅតែអូនម្ចាស់បងម្ចាស់បងកុំខូចប្រតីអីប្រពោខ្ញុំម្ចាស់ចង់ឲ្យម្ចាស់បងត្រង់គិតថាខ្ញុំម្ចាស់នៅមានសំណាងនឹងបានជម្រះកម្មនៅជាតិនេះឲ្យអស់តែជាតិក្រោយខ្ញុំម្ចាស់នៅមានក្តីសុខខ្ញុំម្ចាស់អាចទ្រាំបានតែបងពិបាកទ្រាំខ្លាំងណាស់តែអូនបងនឹងរកវិធីសងសឹកឲ្យប្អូនក្មេងពិតមែនណាក្មេងម្នាក់នោះម្ចាស់បងក្មេងម្នាក់នឹងជួយប្អូនឲ្យផុតពីពឹសពោះដល់គេសອບការឈូងក្មេងម្នាក់នឹងបតនាហើយគេសອບការឈូងបាក់អស់កូនយើងបាត់ទៅណាយើងខំយកកូនយើងទៅលាក់ទុកក្នុងផ្កាឈូកពេលដែលយើងមិននៅតែពេលត្រឡប់មកវិញគឺសល់តែផ្កាឈូកទៅទេឯងយកកូនយើងទៅទុកនៅឯណាអេចៅយើងទៅពាក់ព័ន្ធស្អីដែរទៅហ៎អើយឯងស៊ីកូនយើងទៀតហើយមែនទេ
ឲ្យយើងកាត់ចង្កូមឯងព្រាមកុំកុំនឹងមិនបាយបំបាក់និមិត្តរូបកពុលបរោះរបស់យើងទេបើមិនចង់ឲ្យយើងកាច់បំបាក់ទេប្រាប់យើងតាមត្រង់មកគឺឯងស៊ីកូនយើងហើយមែនទេយើងមិនបានយកតាទេហើយក៏បានស៊ីដែរដ៏អើយនេះអើយអើយអត់ទេអីអាអត់ទេអត់ទេអីអាអើយចាអេខ្ញុំនៅទីនេះអើកូនស្រីម៉ែមកនេះមកកូនបានគេស្គប់ការជួយជួយបន្សាពុះបានពិតមែនគេសອບការជូកមួយគឺជាគុណសម្បត្តិដែលអាចជួយមនុស្សបានបើអញ្ចឹងហើយប្រកបជាមានរឿងអ្វីម្យ៉ាងដែលអាចជួយព្យាបាលមុខរបស់អូនឲ្យជាដូចដើមវិញបានម្ចាស់បងខ្ញុំម្ចាស់ព្រមចុះចាញ់ចំពោះកម្មពីហើយខ្ញុំម្ចាស់មានជីវិតរស់បានប៉ុណ្ណាយកប៉ុណ្ណឹងចាស់ម្ចាស់បងតៃអនអូននៅមានកូនដែលត្រូវតាមរកទៀតណាស្ដាប់បងណាបើអស់ផ្លូវចូលគោះព្រះបិតាហើយនោះយើងនឹងបានដឹងថាមនុស្សម្នាក់ដែលមានជីវិតត្រូវតស៊ូអូនត្រូវតែតស៊ូណាតៃអនម្ចាស់បងអូនក៏អស់សង្ឃឹមអស់សង្ឃឹមតែងអមអូនត្រូវតែរួមបន្តទៀតរស់ដើម្បីថ្ងៃមួយពួកយើងនឹងបានឈ្នះហើយអូនមិនចាំបាច់ភ័យទេបងនឹងរកថ្នាំព្យាបាលអូនជាដូចដើមជាមិនខានអូនទុកខ្លួនឯងនៅតែអូនថ្នាំអីថ្នាំតអាយុដែលលេបហើយធ្វើឲ្យមិនចាស់មិនស្លាប់អញ្ចឹងឯងក្របទូលវាគឺជាថ្នាំតអាយុដែលមានការផ្សំជាមួយនឹងឈាមក្រពើព្រោះសិតក្រពើជាសិតដែលមានអាយុវែងរាប់រយឆ្នាំរឹងមាំអត់ទ្រាំនៅបានទាំងក្នុងទឹកហើយនឹងលើគុកឈាមក្រពើជាសិតពូកែខាងថ្នាំដ៏ពិសេសខ្ញុំចង់សួរហាប់យន្តថាព្រះរាជបុត្រផៃងាមត្រង់គង់ប្រឋានទីណាទៅទៅនេះមើលក្បាលរឿងជួយខ្ញុំម្ដងទៅជួយប្រាប់ខ្ញុំផងតើខ្ញុំត្រូវព្រះរាជបុត្រផៃងាមណៃណាទៅទេគឺខ្ញុំគ្មានទីបញ្ចុះបងនឹងរត់ថ្នាំព្យាបាលអូនជាដូចដើមជាមិនខានអូកាអេណាតៃអូ
ឆ្នាំអីឆ្នាំតអាយុដែលលេបហើយធ្វើឲ្យមិនចាស់មិនស្លាប់ចឹងឯងក្របទូលវាគឺជាឆ្នាំតអាយុដែលមានការផ្សំជាមួយនឹងឈាមក្រពើព្រោះសិតក្រពើជាសិតដែលមានអាយុវែងរាប់រយឆ្នាំរឹងមាំអត់ទ្រាំនៅបានទាំងក្នុងទឹកហើយនឹងលើគោកឈាមក្រពើជាសិទ្ធិពូកែខាងថ្នាំដ៏ពិសេសដែលអាចជួយជីវិតមនុស្សអាយុយឺនយូរអង្វែងក្រាបទូលវិតចាស់វិតស្លាប់វិតឈឺជរាទីក្រាបទូលយើងមិនប្រាថ្នាចង់បានចាស់មិនប្រាថ្នាចង់ស្លាប់ទេទៅយកឈាមក្រពើមកឲ្យយើងភ្លាមមកកណ្ដាលផ្សេងអកណេស្តាអកណេស្តាអបរបបចាក់ពេលនេះទៅតិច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 ចាំវាយគ្មានណាគេមកទេបើហាប់បាទលោកអាខានអើណែកុំកុំអាលបាត់កុំអាលបាត់កុំកុំអាលបាត់អីកុំអាលបាត់ខ្ញុំចង់សួរហាប់យន្តថាព្រះរាជបុត្រផៃងាមត្រង់គង់ប្រឋានទីណាទៅទៅនេះមើលក្បាលរឿងជួយខ្ញុំម្ដងទៅជួយប្រាប់ខ្ញុំផងតើខ្ញុំទៅរកព្រះរាជបុត្រផៃងាមនៅឯណាទៅទេគឺខ្ញុំបែកគ្នាជាមួយព្រះរាជបុត្រផៃងាមហើយពេលដែលប្រយុទ្ធជាមួយនឹងសត្វខ្ញុំរកព្រះអង្គផៃងាមតែស្រមោលក៏មិនឃើញដែរអើយលោកលោកសម្រាប់ខ្ញុំចាល់ទៅឲ្យវិញ្ញាណរបស់ខ្ញុំបានទៅជួបព្រះរាជបុត្រនៅទីណាក៏បានលោកលោកនៃឈ្មោះលោកណាមិតលោកពូទឿបញ្ជូនខ្ញុំទៅស្លាប់ទៅខ្ញុំមិនចង់រស់ទេចាំបងតាញ់អូនអូនចាំបងនៅទីនេះហើយហាមបាត់តនាសនាលីទីបងត្រូវការជុំអត់អូនចុះក្រែងអាចព្យាបាលមុខរបស់អូនអាចជាបានចាំទុំចាំបងនៅទីនេះព្រះបងខ្ញុំម្ចាស់នឹងចាំម្ចាស់បងនៅទីនេះអូនចាំបងនៅកន្លែងនេះហើយចាំបងត្រូវឆ្នាំព្យាបាលមកអត់អូនទៅចុះណាស់ម្ដេចទីបាទថោម្ចាស់បងម្ចាស់បងត្រៀមសំណាញ់ត្រៀមអូដាហើយទៅវិញយើងអាមរតិដេតទៅចាប់ក្រពើវត់ផ្លូវគ្រប់ច្រកយើងដឹកអាក្រពើត្រូវតែយកឈាមបបសពដាប់ដើម្បីតអាយុដើម្បីយកមកថ្វាយព្រះរាជាមុតវិរិយ
ប្រអង្គនឹងខ្លាយទៅជាបីសាជានេះរត់ល្អខ្លាំងណាស់ហេមិនឲ្យអេអីលារកមកសាទៅអេមកទៅជកាត់លោអាម៉ាត់លោអាម៉ាត់ណែលោអាម៉ាត់អូយអូអេឆាត់ខាត់ក្រៅតើបឹកយកឆាត់មកបាក់ឆាត់ឲ្យយើងឆាត់បានយកមកទេលោកអាម៉ាអើយលោកអាម៉ាយូរហើយអត់មានកើមកក្បាលណាទីធ្វើយ៉ាងម៉េចយកកើចិញ្ចឹមតឡោទីប្រយ័ត្នបន្តិចទៀតពេលដែលទឹកឡើងណាខ្លាចវារួចណាដឹងទីអើយនេះប្រទេប្រះបិទបាត់ហើយលោកអាសូរកាយក្បៅត្រូវការឈាមក្រពើដែលមានអាយុយូរឆ្នាំកាន់តែមានអាយុយូរឆ្នាំប៉ុណ្ណាវាកាន់តែខ្លាចព្រោះថាអាជីពកពើវាជារបស់សំខាន់សម្រាប់វិតមុតខ្មៅដែលអាចធ្វើឲ្យបរិជ្ជមុតវិរិទ្ធខ្លាយទៅជាបីសាច់អស់មួយជីវិតបទោបទោលោកអាម៉ានតែប៉ុណ្្នឹងតនុវនីធ្លាក់ក្នុងដៃរបស់ព្រះអង្គហើយណាទៅទេហើយមិនដឹងរឿងនេះទេតរាបដាទឹកដីតនុវតីទៅមាននៅក្នុងទឹកដីមួយនេះអ្នកណាគេទៅព្រះធីតាតែអត់ទៅព្រះរាជបុត្រវៃគូតអូចេកអើចាប់វាបាក់ចាប់វាបាក់ចាប់បាក់ធ្វើធ្វើចាយបាក់អីអេចាប់វាចាយបាក់អីលឿនណាជួយផាជួយផាអីអើចាយបាក់លឿនឡើងលឿនឡើងដល់បាក់ដល់បាក់ពួកឯងមកទៅទៅមិនបាននេះឡោះមកខាប់រត់ខាប់រត់លឿនទៅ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 លឿនខ្សែអាយរត់ទៅអាយទៅឡោះបាក់អាយឆាប់ឡើងឆាប់ឡើងរត់ទៅរត់ទៅយ៉ាមកឲ្យធំណាស់ធំណាស់លឿនឡើងទៅទៅជួយផាជួយផាអីយ៉ាអើជួយជួយมันสำราญไงจับกระเปื้อมันบ้านสำราญจังไงกระตุกระเปื้อบักบาลนะก็วิบินบาตรหลักนักกระตุหลักตุโดยบริจบุตรไว้คุณแบทิขมิ้นตีมันจังจับเพี้ยจ่ายบ้านไอ้ยืนเลยล่ะช่วยพ่อช่วยพ่อไอ้ยืน
ចាក់បាទអឺលឺឡានរបស់របស់ពេលមកទៅធ្វើទៅមិនបានទេរបស់ខាប់រត់ខាប់លឺទៅទៅទៅលឺទៅលឺខ្សែអាចរត់ទៅអាចអស់ទៅលឺបាទឆាប់ឡើងឆាប់ឡើងអត់ទៅទៅយ៉ាមកឲ្យធំណាស់ធំណាស់លឺឡានទៅទៅជួយផងជួយផងយ៉ាជួយជួយយើងធ្វើបាបក្មេងហ៎ក្មេងតូចឯណៃណាយើងគ្មានចេតនាធ្វើបាបឯងទេក្មេងតូចធ្វើបាបក្មេងបីអ្នកតូចម្នាក់យកជាមនុស្សចាស់របៀបណាធ្វើបាបក្មេងរាល់លើកពេលខ្ញុំជួបមនុស្សចាស់មានតែមនុស្សចាស់បាត់បង់សតិឯងតែមានសតិគ្រប់គ្រាន់ពួកលើកមិនបាច់កាប់សម្លាប់គ្នាទេខ្ញុំលាហើយក្មេងតូចឈប់សម្លាប់គ្នាឯងហើយมันสำราญไงจับกระเปื้อมันบ้านสำราญจังไงกระตุกระเปื้อบักบาลนะก็วิบินบาตรลักนักกระตุลักตุโดยบริจบุตรไว้คุณเบ็ดที่บาบาบาไว้คุณยืนประการชิมหรือบอกไว้คุณไว้คุณจะขัดติดจังไปคลายแต่จีกระเปื้อគឺជាកពើដែលពោពេញទៅដោយគំនុំព្យាបាទតែយកឈាមវៃគូនមកឲ្យយើងទៅបង្គំអសូររកើចខ្មើនឹងតាមប្រមិញព្រះរាជបុត្រវៃគូនហើយនឹងសម្រក់យកឈាមមកលាងព្រះបាទព្រះរាជបុត្រវេរិកក្រាបទូលជាបាក់ខ្ញុំម្ចាស់
មុខរបស់ខ្ញុំអបលៈខ្លាំងណាស់សូមបែរតែប្តីប្តីដែលថាស្រឡាញ់ខ្ញុំស្មើនឹងកែភ្នែកតែចាំមុខខ្ញុំមិនបានតើឲ្យខ្ញុំត្រឡប់តែជាតែងអត់ដោយតាមមានប្រយោជន៍អីត្រូវតែកាត់ចិត្តកាត់ផ្លូវពីព្រះជាបុត្រផៃងាមតែតែងអត់កូនកូនទៅវិញទេបាយាត្រូវតាមរនោះកូនឯនៅទីនេះទេយើងមកល្អទីឲ្យយើងរកអាហារឲ្យឯងទីយើងគឺជាមិត្តឯងអាចទុកចិត្តបានសម្ដីរបស់ឯងនេះធ្វើឲ្យយើងចេះគិតតាំងពីពេលណាគឺរឿងសង្ស័ករបស់យើងនោះអីរឿងរបស់យើងឯងមិនបាច់ចង់ដឹងទេនិយាយចឹងពេលនេះយើងបែកគ្នាជាមួយមើលជុំច័ន្ទហើយឯងធ្វើដំណើរជាមួយដង្កូវមិនក៏យើងមិនធ្វើដំណើរជាមួយគ្នាទេប្រុសដែលផ្លែខ្ញុំត្រូវទៅហើយនឹងផ្លែដែលលោកត្រូវទៅនោះវាមិនដូចគ្នាទេហើយចុះឯងចង់ទៅណាខ្ញុំទៅតាមរកពុកម៉ែខ្ញុំក្មេងប៉នេះចោះដូចជាឯងនេះមានឪពុកម្ដាយដែរលោកមើងងាយអ្នកដតៃថាអត់មានឪពុកម្ដាយហើយចុះលោកវិញលោកមានឪពុកម្ដាយនៅជាមួយហេតុអីចេញមកដើរតាមប្រៃអញ្ចឹងខ្ញុំមិនដែលបានអាហារឆ្ងាញ់បែបនេះពីមុនមកទេណាតែពីខ្ញុំចាក់ចេញពីកោសិនីកូណាហាប់យុនហេកំប៉ាហាប់យន្តឲ្យសោះណាបាទពួកមិនតិចមិនបានទេហេបានបានទេហាប់យន្តនេះវិសេសខ្លាំងណាស់មានទាំងស្រីរបាំហើយខ្យាតអមរយៈហើយនឹងពស់ព្រមទាំង